ប្រិមត្តរដ្ឋស្នេហ៍ជនយើងងាកចេញពីព័ត៌មានដែលតកតងទៅនឹងវងតន្ត្រីខ្មែររដូវកាលទី2យើងចាប់អារម្មណ៍ជាមួយនឹងតារាសម្ដែងល្បីល្បីរបស់កម្ពុជារបស់យើង3រូបដែលបានសម្ដែងជាតួអង្គ Mobile Legend នៅក្នុងយុទ្ធនាការ MLBB 515 ePart Tតារាល្បីៗកំពុងពេញនិយម3នាក់របស់កម្ពុជារួមមានដូចជាលោក G David លោកអូននិង Hannah បានសហការបង្កើតក្រុម STUN នៅក្នុងយុទ្ធនាការMLBB 515សម្រាប់កម្ពុជានឹងនាំយកបទចម្រៀងដ៏កក់ក្រើកមួយដែលមានឈ្មោះថារួមគ្នាឬ Together និងមានវីដេអូតន្ត្រី MV ជាភាសាខ្មែរដែលចេញផ្សាយនៅថ្ងៃទី16ខែឧសភាវីដេអូតន្ត្រី MV ត្រូវបានចេញជាលក្ខណៈអន្តរជាតិរួចរាល់ហើយប្រទេសផ្សេងៗគ្នានៅក្នុងតំបន់ក៏កំពុងតែចេញ MV លក្ខណៈផ្ទាល់ខ្លួនរបស់ពួកគេផងដែរក្រុម STUN ដែលជាក្រុមនិមិត្តឆ្នាំរួមជាមួយនឹងតួអង្គសម្ដែងសំខាន់ៗទាំងអស់នេះគឺគ្រាន់តែជាកម្មវិធីពិសេសមួយចំនួនប៉ុណ្ណោះសម្រាប់យុទ្ធនាការ MLBB 515 ePart ក្នុងឆ្នាំនេះហើយកំពុងតារាល្បីៗខ្មែរទាំង3នាក់សាកសមនឹងសម្ដែងនៅក្នុងតួអង្គទាំងអស់នោះណាតួអង្គឈូនៃក្រុមចម្រៀង STUN គឺជាតារាចម្រៀងរ៉េបអ្នកជិះបន្ទះក្តាររអិលអ្នករាំនិងជាអ្នកចូលចិត្តលេងហ្គេមគឺសម្ដែងដោយលោក G David ខ្លួនឯងផ្ទាល់លោក G David បានឲ្យដឹងថាភាពដូចគ្នារវាងតួអង្គឈូនិងខ្ញុំគឺថាយើងសង្ហានឹងតាក់ទាញដូចគ្នានិយាយរួមជាមួយនឹងសម្ដែងដោយ G David កំឡុងពេលសម្ភាសខណៈពេលកំពុងតែផលិត MVប៉ុន្តែខ្ញុំអត់ចេះវាយទេខ្ញុំចេះតែថ្នមខ្ញុំគិតថាអ្នករាល់គ្នាបានស្គាល់ខ្ញុំតាមរយៈជាអ្នក live stream game និងខ្ញុំតែងតែ live stream mobile legend ជំរាបសួរបាទខ្ញុំបាទជីដេវីតហើយខ្ញុំជាតួអង្គតំណាងឲ្យឈូបាទទៅបាទសម្រាប់ខ្ញុំអាកប្បកិរិយាប្រហែលជាដូចគ្នាត្រង់ថាភាពស្រស់ស្អាតឬមួយក៏សង្ហារបស់ឈូដែលមានភាពតាក់ទាញអញ្ចឹងណាតែបើវាយខ្ញុំអត់ចេះវាយទេចេះថ្នមដៃគូរបស់តួអង្គឈូគឺ Brody សម្ដែងដោយលោកអូនហើយក៏ជាតួអង្គសំណពចិត្តរបស់លោកអូនក្នុង game Mobile Legends ដែរលោកអូនបានឲ្យដឹងគិតថាតួអង្គ Brody មើលទៅដូចជា serious និង strong ប៉ុន្តែពួកយើងគឺសម្បល់និងរាងកាយប្រហាក់ប្រហែលគ្នាណាមួយ hero Brody និងខ្ញុំធ្លាប់លេងនៅក្នុង Mobile Legends Bang Bang ចៃដន្យល្អអីMobile Legend ជ្រើសរើសយកខ្ញុំដើរតួជា Brody នៅក្នុងយុទ្ធនាការរបស់ពួកគេម្ដងទៅជំរាបសួរបាទខ្ញុំបាទ Mr. Own ខ្ញុំដើរតួជា Brody នៅក្នុង game Mobile Legend ខ្ញុំគិតថាBrody រៀង serious ជាងព្រោះនៅក្នុង game like មើលទៅគាត់ strong and serious ប៉ុន្តែមើលទៅរៀងសម្បល់រាងកាយរៀងអីហ្នឹងមើលទៅរៀងស្តៀងខ្ញុំហើយណាមួយ hero ហ្នឹងខ្ញុំធ្លាប់លេងដែរខ្ញុំធ្លាប់លេងច្រើនហើយខ្ញុំចូលចិត្តដែរវាចៃដល់អី Mobile Legend ក៏យកខ្ញុំឲ្យធ្វើជាតួ Brody ក្នុងកម្មវិធីចម្រៀងផង Mobile Legend ហ្នឹងទៅតួអង្គទី3គឺ Selena សម្ដែង MV ដោយ Hannah ដែលជាតារាល្បីកំពុងរះនៅក្នុងវិស័យតន្ត្រីនិងហ្គេមដែលនាងបាននិយាយថាខ្លួនក៏សកម្មដូចជាតួអង្គ Selena ដែរការប្រកាសអំពីក្រុម STUN រួមជាមួយនឹងតួអង្គថ្មីសំខាន់ៗទាំងអស់នេះគឺជាផ្នែកមួយនៃខួបលើកទី3នៃយុទ្ធនាការ MLBB 515 ePart ដែលនឹងជំរុញអ្នកលេងហ្គេមទាំងអស់នៅទូទាំងប្រទេសកម្ពុជាក្នុងតំបន់អាស៊ីអាគ្នេយ៍ដើម្បីចូលរួមនៅក្នុងព្រឹត្តិការណ៍អនឡាញដ៏អស្ចារ្យមួយនេះចាសសួស្តីបងខ្ញុំឈ្មោះ Hannah ដែលជា gamer ជា streamer ដែលសម្ដែងជាតួអង្គ Selena នៅក្នុង game Mobile Legends អូមានអារម្មណ៍ថារំភើបហើយសប្បាយចិត្តខ្លាំងព្រោះថានេះជាលើកដំបូងដែលខ្ញុំបានធ្វើចូលរួមហើយក៏ជា game ដែលខ្ញុំស្រឡាញ់ហើយខ្ញុំចង់ខ្លាចចង់មានឱកាសបែបនឹងយូរដែរអញ្ចឹង
ឥឡូវវាខ្លាចជាការពិតហើយតួអង្គហ្នឹងគឺកាចតែខ្ញុំក៏កាចតែគាត់ថាតែតែស្អាតតែខ្ញុំស្រឡាញ់ខ្ញុំគាត់ថាប្រហែលជាពួកគាត់ surprise ព្រោះដូចខ្ញុំផ្ទាល់ក៏អត់តន់ដូចថាក៏មានអារម្មណ៍រំភើបដែរអញ្ចឹងសង្ឃឹមថាពេលចេញទៅគឺគាត់នឹងប្លែកភ្នែកម្ដងអញ្ចឹងណាឥឡូវនេះអ្នកកំពុងតែផ្សងព្រេងជាមួយនឹង Legendary Stun Awesome ហើយវានៅគ្មានទីមកចប់លុត្រាតែមានអ្នកឈ្នះនឹងចាញ់តែអ្នកដឹងទេថាវាជាអ្វី Let's go baby ជុំចាប់ដើមពីបានដៃទៅទេប្រាក់ទៅវាឡើងវា start to play ជុំដឹងហើយថាអ្នកត្រូវការអ្វីតោះយើងទៅបញ្ចាញ់ផ្ទៃដៃជើងខាងស្បាំងដល់មិនភ្លឺ